ហេហើយតាចង់បានបេងខ្មៅអត់បេងខ្មៅយកមកធ្វើអាសនៈហ្នឹងហើយយកទុកឲ្យធូបផ្ឯងគុំថ្ងៃស្អល់ហេឲ្យធូបផ្ឯងគុំហ្មងបើថាយកចាំកណាទៅផ្លូវជាតិនៅម្ដុំហួសផ្អាវឥឡូវហ្នឹងមានអត់អូក្រំមានមានតែចែសវឹងខួបអើយយកហើយក្រែងយកមកដាក់ទឹកតែទឹកអីតែឯងណាស់នឹងហើយនៅគិតនោះវឹងមិនវឹងឃើញគ្នាសវឹងហើយមិនមែនថោកទៀតទេគ្នាបាក់ចិត្តយកមកអប់រំផ្លូវចិត្តរៀនធម៌រៀនអាប្រៃសិល5កាន់សិល8កិច្ចការអ្វីៗដោយយើងលះបង់កិលេសកាមនៃតណ្ហាគ្រប់បែបយ៉ាងទៅនឹងត្រឹមហើយស្អីគេប្រៃប្រៃបាទអីគេវៃបើតាស្អីគេតែមានជន់ស្អីអត់អីគេអេលេចលីអូអាញ់អត់ហើយកូនក្បីនេះណាអីគេហ្នឹងអាប្រៃខ្មោចលងនាំអាញ់ទៅអាស្រមអីគេណាអូសង្ស័យតាហ្នឹងតែខូចជាមួយពីណានេះហេអីស្រីកាន់ស្រីអូយប្រៃឯណាហើយយំម៉ាក់ម៉ាក់ហ្នឹងហ៎អាប្រៃដើរមើលមើលវៃមើលវៃថ្មីមកពីណាវិញយំញងអូស្អីគេប្រៃអត់មែនឃើញអីហងហើយតាម្លឹងម្លឹងព្រាំងព្រាត់ម្លឹងអញអស់ហើយតើអើយមិនអត់ឃើញទេអត់ឃើញឃើញអីបើឮតែយំពួកដែងតាន់រៀបកូនផងអានាគីតួនៅណាកូនអើយខំទៅតាមរោមលេងយំនៅទូសាប់អើយអញលឺទៅលេងមកវិញខាងនេះអូនេះតាឃើញហើយតាអីគេអូតាអីគេហ្នឹងតាកូនក្មេងអូនខ្មែងទៅដំណាជើងណាដៃទេអញអូយកូនណាស្រែកអឺហេហើយមិនធ្លាក់ក្បាលគ្នាហើយយំល្អមិនអត់មានមាត់ផងអីតាលឺដូចជា2អ្នកប្រៃអត់ទេអត់2ទេមកគូហេអីកាន់ឲ្យមួយទៀតហេហើយកូនណាគេវៃមើលតែក្ដោះណោតម៉ូលហើយអែអប្រៃណាអប្រៃឯងមានទៅធ្វើអីផ្ដេសផ្ដាស់ជាមួយពីណាអីអត់ទេណាមដែលធ្វើណាផ្ដេសផ្ដាស់ទេតែធ្វើមែនហើយល្មិចបានខ្មៃឯងទាំងពីរនេះមកដល់កន្លែងអាស្រមតាអូយក្រែងតាឯងទេអីអាត្មាមិនដឹងទេខាន់សិលនៅតាំងសមាធិណាប្រៃណាគេប្រាប់ថាតើឯងបាត់ថ្ងៃមុនមួយថ្ងៃទៅសងំលាក់ខ្លួនពួនអាត្មានៅឯណាទេផ្ទះយាយណានៅតាពាំងផ្ទុំមកគាត់វិមុនបាត់បាត់សង្ស័យកូនតានឹងមែនហ្នឹងបើអញមើលមុខបន្តិចមើលប្រៃបើមិនតាពាំងផ្ទុំក៏ខូចជាមួយកូនយាយអឿននៅខ្វាត់ដែរយាយហឺនឹងអាគេអប្រៃណាអីគេអឺអឺអឺអញបោកប្រកាច់អីមើលខាន់ណៃនិយាយបើនឹងសើចដល់មើលមុខឪពុកវាអេអញឈប់នៅចិត្តហើយតែឯងសងសាយខូតជាមួយយាយណានៅខ្វាត់មែននេះអញអត់ដឹងទេអប្រៃគេនិមន្តទៅឋានទាំងហាន់ត្រង់
ឆាន់ហាន់ត្រង់អើចឹងហាន់ត្រង់ស្អីគេអាទៅឆាន់អាហារប៊ូហ្វេគេនោះអូយវាយលោកប៊ូហ្វេទៀតនំបច្ចុកយកម៉េអើនំនំប៊ូហ្វេឯនំអើពេលព្រឹកណាបុកខ្វេបុកកខ្វេហ្នឹងនំប៉ាំងចុចកខ្វេហ្នឹងណាអញលឺតាចាខ្វៃណាណានេះហើយឃើញមិនកាបើកូននៅតូចតូចចឹងហើយឥឡូវខ្មែងហ្នឹងមកពីណាហើយបើឈូកណាពីណាពីណៃនេះមកអញអាស្រមយើងហើយឥឡូវហ្នឹងស្អីឲ្យវាបាវនេះអាប្រៃឯងមានតែបច្ចុកវាហើយស្អីឲ្យវាបាវតែឯងមានអត់អាម៉ាអត់មានទេអឺមានតើថ្ងៃមុនកណាឃើញលបូតស្បង់ទៅឃើញអាហ្នឹងដោះថ្មទេអូតាចេះជុបចេះអីដែរជុបឲ្យធំទៅងាប់អាអូចៅគុំយំចៅហើយដាក់ធ្វើអីក្នុងនោះអូអញច្រឡំកុំយំកុំយំចាំអពុកអូនោះពុកតាហ៎អាឡោអប្រៃអណាឃើញថាបើក្មេងទាំងពីរហ្នឹងនៅតែតូចតូចអញ្ចឹងអប្រៃឯងក៏ពិបាកមើលថែហ្នឹងហើយតែនៅតូចតូចអត់ធំហើយអឺអាឡោអាត្មាហ្នឹងក៏ពិបាកតាំងសិលដែរមើលងាប់គ្នាហើយអូងាប់អីវាតាក្មេងស្អូឃើញថាចៅនេះមានវាសនាណាប្រៃណាកណាមានប៉ុនមានវាសនាទើបបានមកដល់ទីកន្លែងតាណាអាឡូមិនអីទេឃើញថាប្រៃឯងហ្នឹងក៏អត់ទឹកដោះឲ្យវាបោដែរណាឯតាហ្នឹងក៏វាខ្សត់យូរហើយណាអាឡូអង្កែជប់ឲ្យក្មេងទាំងពីរនាក់ហ្នឹងធំដឹងក្តីតែម្ដងទៅណាប្រៃណាកណាឲ្យបើជប់កណាប្រាប់ត្រឹមគីឡូ47អី48បានហើយអូធំពេកបាក់រត់អាតិចលែងជប់មកចេញគីឡូ95ហើយអូបើជប់មកតាដឹងថាជប់ឯងណាប្រៃឯងកុំថាគេណាណាណែប្រៃឯងហ្នឹងតាជប់មកពីអាចគូទេយ៉ាងហើយបានកណាតនោមដាក់កស៊ូគេចូលច្រើនអឺណែបើដឹងថាតាជប់ប្រៃឯងមកមុខអញ្ចឹងតាអត់ជប់ទេហើយតាប្រកែជប់យ៉ាងកណាស៊ូដូចឆ្អមិនទៀតហើយហើយថៃបានតាមិនជប់ប្លង់ធនាគារតាឯងមកផ្ទះវិញហ៎ជពៈធនាគារដែរទេធ្វើអាស្រមឲ្យប្រៃឯងទៅណាយំដែលធ្វើអាស្រមប៉ុណ្ណឹងណាក់តយកលុយអង្គការឯតាបិណ្ឌបាទមិនបាទចាំរួចជប់មកវិញណាតាណាហ្នឹងហើយចាំជប់មកវិញថ្ងៃមុនបាត់3ថ្ងៃឯងទៅរស់ខ្ចីលុយគេឥឡូវគេដាក់តម្រៀបគ្នាយើងស្រួលណាប្រៃណាស្រួលហើយជប់មកមកនៅមកណាបានជប់ព្រមលើកហាត់ថ្វាយបង្គំដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាពិសេសបាត់ធោះថ្លៃទាំង84,000ខ្ញុំលើកហាត់ឡើងប្រណិធានកាលណាសូមជប់កៅទាំងពីរនេះអត់ធំឡើងដឹងក្តីឲ្យបានដូចសេចក្តីប្រាថ្នាមកហើយអីໃສវើមកហើយ
អូអើល្អហើយណាចៅណាអឺអឺសិតតែស្អាតស្អាតអើយតាជប់ឲ្យជប់ឲ្យធំសោះលេងជប់មកដោះរោមហើយលោកាអាចូលនេះសាក់អីបានជាមានមុខមកតែអាក្រក់ខ្លាំងម្ល៉េះអើអើខ្លាំងហើយណាអូនអូនថាសត្វអីមែនអាយ៉ាចេះនិយាយទៀតតាណាមែនសត្វទេណាអេលោកាជួយស្គាល់ហើយខ្ញុំសំដៅទៅលើសំដៅទៅលើបងហ្នឹងអូសមានតែដឹងខ្លួនឡើងលេងថាតាហ្នឹងតូចលោកាខ្ញុំស្គាល់ថាលោកាហើយព្រោះឃើញសក់សសក់ចុះបងឯងនេះអាជាស្អីដែរហើយមកក្វេមក្វាមអញ្ចឹងបងត្រូវហើយបងប្អិនអូយអានមែនមកដូចអញ្ចឹងបើប្អូនមកខៀវហើយមិនមែនបងឯងនិយាយថាលោកតាជុំតែគេប្អូនមកអីមកខៀវមកអសិនជាប្អូនមកខៀវហើយអូយលោកអើយលោកឲ្យដែរឃើញប្អូនផ្ដាល់អត់ទេខ្ញុំធ្លាប់តែលឺចាស់ចាស់ថាឮគេថាស្អត់ដែរឃើញផ្ដាល់អញ្ចឹងហ៎ហើយប្អូនមកយ៉ាងម៉េចទេមកដូចបងហ្នឹងប្អូនអូយប្រអែនមែនមកដូចជាបងអញ្ចឹងហ្នឹងហើយគេតែថាតែអណត់កុំជឿឲ្យសោះថ្ងៃមុននោះថ្ងៃចូលឆ្នាំថ្ងៃទី1ហ៎យ៉ាងម៉េចមិនម៉េចទេបងពេលទេបដាចុះចាបងនិយាយពីខឹងមួម៉ៅយ៉ាងម៉េចទេខឹងអាទេវតាចុះខំស្លោដុសបាយដុសអីចាំក្រែងថាទេវតាមកហៅហូបបាយជាមួយមកពេលអត់ឃើញហើយយ៉ាងម៉េចអាទៅពាក់ព័ន្ធអីបានទៅចាំមើលទេវតាក្រែងយើងចាំទៅទេវតាណាមិនចាស់បងទេវតាសោយសម្បត្តិទឹកណាអាហារទឹកហើយអូទេវតាសោយចំណីអាហារដូចជាយើងជាមនុស្សធម្មតាបានទេណាបងពិតប្រាកដណាទេវតាសោយបោះទឹកបោះទឹកទាំងអស់ចាញ់នោះលោកមនុស្សលោកមិនបានត្រូវចាគេខុសពីធម្មតាមនុស្សលោកយកជើងសោយរោបសៃរោបអញ្ចឹងសៃរោបទៅរត់រួតសៃចេះសៃរោបសៃអីរត់រួតហើយរួចតែរួចហើយគ្របរោបគ្រប់និយាយប្រទេសបណ្ដាណានៅចំពោះមុខលោកតាយ៉ាងនេះមនុស្សស្អីគ្មានសជីវធម៌សំដីឆ្លើយឆ្លើយថៃឆ្លើយថៃយ៉ាងម៉េចអូអូអូសៃរោបនឹងឆ្លើយអាពេលសៃរោបនឹងវាមិនល្អទេស្ដាប់ទៅវាអាក្រក់ស្ដាប់អាម៉េចពាក្យសៃរោបខ្ញុំមិនដឹងទេអូរោបនឹងអផោះចង្រៃគឺមិនមែនជាមិនមែនចង្រៃទេប៉ុន្តែអឺសាមញ្ញគេហៅថាស្លៀករ៉ូបស្លៀករ៉ូបហើយបងឯងសោយរ៉ូបយ៉ាងម៉េចអូអត់ទេខ្ញុំធ្លាប់ទេប្រសួររ៉ូបអូយទៅទៀតហើយមិនចាប់បងបើប្រសួរគេប្រសួរពីលើចុះក្រោមហើយនឹងហើយហើយចុះបងឯងស្លៀកយ៉ាងម៉េចរ៉ូបនឹងហើយដឹងរ៉ូបគេស្លៀកអាម៉េចអត់ខ្ញុំមិនដឹងទេបើស្រីអត់តមទេស្រីប្រសក់ពីក្បាលមកប្រុសប្រុសគេប្រសក់ពីកកទៅហ่ะវាបណ្ដាលទេដូចធ្លាប់លាខ្ញុំមិនដាស្លៀកទេយ៉ាងហ៎អ្ហ្មៃមិញបងឯងនិយាយថាលោកតាចាប់ឲ្យធំហើយហេតុអីមិនទេម្ចាស់បងដោះរោមមានរោមត្រង់ណាទៅហើយចុះឃើញនឹងរោមប្រមោះរោមអីគេមកពីមិនដឹងអូយអូនឯងមិនតន់ដោះទេចាំគេខ្ញុំអត់មានទេពីព្រោះឯងខ្ញុំនៅក្មេងនោះតាទៅជប់ខ្ញុំអត់តន់ដោះចឹងបាននៅខ្មៅអើយស្អីគេស្អីគេខ្មៅសម្រាប់មិនគិតមើលក្តិតឆ្នាំងអីបើយើងមិនដោះវានៅខ្មៅហ្នឹងអូមកនិយាយអំពីឆ្នាំងទេអញ្ចឹងមកបងឯងតន់ដោះអាមិននៅខ្មៅហ្នឹងនៅប្រហែលជាមានបាបហើយមកទៅបាបពីមុនហ្នឹងមែនទេមិនខ្មៅនេះទេនៅខ្នៅអូហាច់មិនបានមិនវាមកដៅអីចំមកអញ្ចឹងត្រូវហើយពីជាតិមុនមនុស្សមានបាបណាស់ម្ចាស់បងគឺមកមុនអញ្ចឹងមកពីនរកផងមកដឹងហើយនេះខែងតែងខ្ញុំនឹងម្ចាស់បង
ខ្ញុំសងបន់បានល្អបានតែខ្ញុំកាត់មកចិត្តនេះខ្ញុំមានរូបសម្បត្តិល្អល្អបើប្រកបណាបើកប៉ោងដូចមួយថ្ងៃអញ្ចឹងទេហេអឺកបបងកបើកប៉ោងហ្នឹងហើយបងពោះទៀបមើលអាឡងស្រលហ៎ខ្ញុំក៏ឡងមិនទៀបមើលណាអាដាច់អាដុកអីអូយមនុស្សស្រីនឹងមនុស្សប្រែវាខុសគ្នាដូចដាច់ដុកដូចអាដីអាចណាស់គេមិនតាន់វាយអាណោះអញថាថាឡងស្រលអីហ៎អាឡងស្រលអីក្មេងកំោងក្មេងកំោងអូអាឡងហើយយកភ្លើងយកដេចកេះដុតថ្ងៃមុនឆេះអស់ហើយហើយបងឯងដុតអីទៅព្រោះដុតចិត្តដល់លាក់ភ្លៀងហើយឲ្យគេស្រួលភ្ជួរអូយបងឯងដុតអីទៅបងដុតដុតដុតកជ្រៀងស្រែមិនចាំបងមិនចាំបងមានដូចជាបងបងប្រាប់តែទេបើមិនដុតដែរទៅមិនចាំបងអត់មានដូចជាគាត់និយាយទេអញ្ចឹងបងរូបរាងលក្ខណៈស្អាតឥឡូវចេះម្ល៉េះនិយាយលេងសើចតាជប់មកហើយអត់តាន់មានឈ្មោះមានអីហ៎មិនតាន់មានទេបងបាទចាំឲ្យលោកតាដាក់ពានាមឲ្យដែរឥឡូវកៅចង់បីហ៎មកចិត្តលោកតាណែបាទឲ្យតាដាក់ឥឡូវកៅឯងទាំងពីរនេះលោកតាជប់មកនឹងឃើញថាកៅឯងទាំងពីរនេះមិនតាន់មានឈ្មោះទេណាកៅណាហើយប្រវត្តិចៅឯងទាំងពីរក៏មិនទាន់ដឹងមកពីណាឥឡូវមុននឹងការប្រាប់នូវប្រវត្តិចៅឯងទាំងពីរនេះឥឡូវតារកឈ្មោះដាក់ឲ្យអប្រៃចណាជួយរកមើលឈ្មោះដាក់ឲ្យប្អូនណាប្រៃអើយរកណាបានទេតានៅស្រុកពធីនឹងឈ្មោះគេដាក់អស់ហើយរកមើលមើលបងប្រៃម៉ាមិញលើលោកតាហៅឲ្យថាបងប្រៃបងបាទអញ្ចឹងមកឯងរកឈ្មោះណាខ្ញុំមួយមករកមើលដាក់ឲ្យប្អូនមើលឲ្យពីរោះជាងមកឯងក៏បានឲ្យសមនូវរូបសម្បត្តិរបស់ខ្ញុំនេះសមមើលមកប្រពាតព្រីឬក្មេងញុំងាងាត្រូវហើយដាក់ឲ្យសមប្រៃខែនេះខែចែកចិត្តធ្លាក់ភ្លៀងដើមឆ្នាំផងងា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 ហេងអានឹងឯងដាក់ឈ្មោះហេងទៅចាំដាក់បងអញនិយាយមកអញ្ចឹងណាអូរូបរាងលក្ខណៈសម្បត្តិខ្ញុំស្អាតបាត់ប៉ុណ្ណាទៅដាក់ឈ្មោះអាហីយ៉ាងម៉េចហើយយើងឈ្មោះអីយើងឈ្មោះអាទ្រព្យសម្បត្តិស្អាតអើយទៅជ្រៅហ៎ក្មេងឥឡូវទេកើតមកដាក់សត្វទេសូរិយារៈស្មីរដ្ឋភិរតនីរដ្ឋនួយអេអត់មានអារដ្ឋអីនោះទេចាស់ពីដើមដាក់ឈ្មោះយាយបឿតាបងតាសុងយាយសែមតាអឿនយាយញក់តាញៅយាយកានោះគេទៅតាមលក្ខណៈសម្បត្តិតែគេឈ្មោះគេស្រឡាញ់យាយហុចយាយឡៃយាយខីនអាយុមកកកោកស្គាល់ដល់យាយឡៃណាទៀតហើយអើចេះថាទៅឈ្មោះចាស់វាដើមខ្ញុំតែពីតែពីណាទឹកដនអាលុកយាយមឿអូនចង់មកឲ្យប្រឹងដាក់ឈ្មោះខ្ញុំមួយម៉ាត់មួយម៉ាត់ហ្នឹងហ៎យាយព្រឿងស្គាល់យាយព្រឿងណាទៀតហើយតាអូងចាស់វាដើមមកយ៉ាងម៉េចតើហើយបើនៅភូមិបងមកគ្រួសារឈ្មោះសត្វទេសត្វព្រីឈ្មោះស្អីសត្វព្រីឈ្មោះយ៉ាងម៉េចអាពុកនោះឈ្មោះស្រោងកូនមកឈ្មោះមីសពូចអាឆ្លោមីស្វាហេបងព្រៃបងឯងប្រកាយចាំឈ្មោះឲ្យតាមដានឬគ្រួសារគេណាណោះហ៎អើបើអាពុកមិនព្រីស្រោងដល់ពេលព្រីស្រោងហើយធំឡើងដល់ពេលកូនមកមិនឈ្មោះអាឆ្លោមីសពូចហិចស្រាច់តែគេដាក់គេស្រឡាញ់ឈ្មោះហ្នឹងអញ្ចឹងគេដាក់ឈ្មោះហ្នឹងហើយហើយក្មេងឥឡូវនោះសិតថារតនីកលាបត្រូវហើយបុផាឈ្មោះពីរោះ
ហើយយូសិតតែពុកផាគេសិតសក់ត្រង់ប្របេឡង់ក្ហមមនីរត់អីចឹងទៅអូសិតតែកញ្ចក់ដៃវាយសិតតែហាយសូណាម៉ូតូ024ត្រូវប៉ិនប្លង់ដៃម្ដែលនៅផ្ទះហេអាអាមិនចឹងចាស់ពីដើមជិះទៅកង់មីគីធាក់ខ្លឹកខ្លឹកខ្លឹកទៅណាអាខោធ្នេ5ជក់ប្រៃលក្ខសកែធ្វើម្ដងហើយយ៉ាងម៉េចបណ្ដាលជាពាក្យអាណាមរួយទេព្រោះចំនួនងគេមិនសូវប្រើលុយច្រើនទេរីកធំគ្មានទេចាស់ពីដើមប្រើលុយច្រើនគាត់ទុកនៅឥឡូវក្មេងឥឡូវប្រើច្រើនហ្នឹងទិញសពគ្រប់បែបយ៉ាងទាំងអាទិញតែខ្ចីលុយគេសោះមកពីចាស់ពីដើមគាត់ធូរធារហ្នឹងហើយបងប្រៃខ្លះណាគេបានសោឡានផងគេធ្វើតនុយធ្លាក់ប៉ុណ្ណេះហើយយ៉ាងម៉េចថ្ងៃមុនបងកុំឲ្យចាញ់គេអានតនុយសោធំយ៉ាងហ្នឹងមើលសោអីបើឲ្យមានឡានដែរទេសោអាតលេថងអាកលេថងណាមានសោម៉ាល្វេនមានអូបបាយណានេះបើតនុយយ៉ាងម៉េចមកដល់ចង្គង់ហើយមកដល់ហ្នឹងនុយយើងគេដែរបងប្រៃឥឡូវបងអញកុំបែកអោហោស្ទឹងមកអញជួយរកឈ្មោះដាក់ខ្ញុំមួយមកពីអ្នកអនុជរបស់ខ្ញុំនេះវាបងដឹងរកឈ្មោះអីឈ្មោះឲ្យប្រុសឈ្មោះអីតែបងគិតថាស័កសមខ្ញុំចង់បានឈ្មោះជូនជាមួយនឹងបងដែរអើបងមកប្រឹមប្រៃអញ្ចឹងដាក់មីកព្រួយអើបងប្រៃអូអនុជរបស់ខ្ញុំរូបយើងស្អាតបាទដូចជាទេពអសរបែរជាបងដាក់ឈ្មោះកព្រួយអញ្ចឹងហ៎ថាម៉េចអនុជរបស់ខ្ញុំស្អាតណាស់ដាក់ឈ្មោះអីអញ្ចឹងអីបើនេះអូនឯងដាក់ឲ្យខ្ពស់តិចចាក់ឈ្មោះអីមើលរៀងអីយ៉ាងស្អាតស្អាតបាទដូចទេដាក់មើលកាន់កាន់កាន់បាទនេះថារបស់ហ្នឹងណាកាន់របស់ហ្នឹងហើយបាទហើយដាក់យ៉ាងម៉េចឲ្យស័កសមមើលបងមើលចឹងកាន់កណ្ដោអូមែនទេកណ្ដោកណ្ដោគេហ្នឹងអូយលឺតែកាន់ដោហេប្រយ័ត្ននិយាយមកមួយម៉ាត់មកអស់នេះអ្ហាឈ្មោះឲ្យគេភ័យណាឥឡូវបងដាក់មកឲ្យឲ្យពេញចិត្តត្រូវឲ្យដាក់មកបងស័កសមនឹងរូបរាងរបស់ខ្ញុំដាក់ឈ្មោះប្រទេសគេហ្មងហើយប្រទេសគេហើថាឈ្មោះប្រទេសណាក៏ដូចតែស្អាតឈ្មោះពីរោះទួលល្បីណាទួលល្បីហ៎ទួលល្បីហូលីវូដអូឈ្មោះអីទៅបងអាចន់ស្បូនចូលមកយកទេឈ្មោះអីឈួតឈួតលបលបអញ្ចឹងហេអាចន់ស្បូននោះមករឿងលេងចំណាយលុយធាត់អស់រាប់លានដុល្លារវាថ្លៃជាងអាចន់ខ្សុកហ្នឹងគ្នាណាឈ្មោះអាចន់ស្បូនអញ្ចឹងគេអីប្រៃមិនអីហ៎មកអីមិនហ្នឹងចន់ស្បូនអែងទុកដាក់ឲ្យកូនឯក្រោយនឹងទៅអើដាក់ក្បាក់ណាកូនឲ្យប្អូនម្ដងទៀតក្រោមើលឲ្យល្អមើលមើលកូនកណាឲ្យទៅបានកូនស្រីទៀតដាក់មិនចន់ស្បូនអឺបងអញនៅជាមួយលោកតាយកឲ្យកូនណាតែចេះរិះរេចេះគិតពិចារណាថ្លឹងថ្លែងហើយឆ្មោះមកកណោបងប្រាប់មិននេះមិនយល់មួយណាខ្ញុំអត់យល់ទាំងអស់តែញក់តែញៅយាយងាំយាយកាយាយកព្រីងតាកព្រឹមយាយលឹមយាយលួតយាយលុចបងប្រៃទឹកដនពូនីធំឡុកឈ្មោះមកកណោតើវាស័កសមយាយបឿនតាហុំយាយឆឹងអើឡូវប្រៃតាសនយាយឈ្រីមអឺទុកដាក់ឲ្យកូនកៅឲ្យក្រោយកៅឲ្យតាដាក់ម៉ោះអីដាក់ឥឡូវកែឲ្យកៅណាឃើញថាតានឹងបានរើសកៅមកពីព្រៃឥឡូវតាដាក់ឈ្មោះឲ្យកៅមិនឆ្លុះកៅប្រុសតាដាក់ឲ្យនាមថាវៃវងសាណាកៅណាអូល្អណាស់រីឯកៅស្រី
ាដាក់ពនាមឲ្យថាកែវកិរិយាណាចៅណាមិនដែរចៅពេញចិត្តឬមួយក៏រអអត់ចៅអូយរអអហើយចៅណាឲ្យលោកតាដាក់នាមមកខ្ញុំទេមកអីគេខ្ញុំមានពនាមថាកែវកិរិយាឲ្យកែវកិមានពនាមថាវៃបងសាឲ្យកែវកិរិយាអូយឈ្មោះលោកអើយយ៉ាងម៉េចក៏ប្រៃហើយក្រាន់នៅដើមទិញឈ្មោះរស់ស៊ីតាន់គេនៅកែវគេរិយាបើហើយកែវរិយាប៉ុណ្ណឹងសោះវាអឺចាំមើលមានប្តីទៅមានឃើញមីកែវស្រាអញដែរនឹងមកប្រៃបាត់តំណងជាចណែតយ៉ាងហើយអាណត់មិនចណែនទេចណែនគេមានឈ្មោះពីរស់ជាងហើយបើសិនឯងមើលកោមើលកបិចអាណានៅស្រែកហៅវិញនៅទៅណាហើយមីកែវគេរិយាមកប្រៃរៀនហើយនិយាយស្ដីឲ្យគោរពសិទ្ធិបងខ្ញុំតិចផងស្រុកភូមិឲ្យតែហៅដឹងអញ្ចឹងគេហៅតែមីខ្យាទេចំបាយមកឯងបែកមកដល់ឥឡូវអូនឯងមិនពនាមអីវៃវងសាវៃវៃវងសាវៃឲ្យនៅវងឲ្យសាត្រូវហើយសាសាហ្នឹងបានទេថាមនុស្សធំក្លិនបងប្រៃធំក្លិនយ៉ាងម៉េចក្លិនក៏ក្លិនល្អដែររូបខ្ញុំដូអើដូយ៉ាងម៉េចខ្ញុំអត់ដូទេដាក់វីវែងសាអើអានេះឈប់និយាយបងឯងនិយាយច្រើនតែខុសច្រើនប្រយ័ត្នលោកតាដឹងក្បាលចਿੰងទៅកែវកិរិយាតិចទៀតកែវទៅណាហើយតាយកស្រាមកចាក់ឲ្យណែអប្រៃតាណាអាកែវហេកាហ្នឹងតាលឺទន្ទឹងតាំងពីថ្ងៃលឺតែថាកែវកាចាក់ទៅកោដាក់មកកំប៉ុងហ្នឹងស្អីអប្រៃកែវកិរិយាហ្នឹងប្រែធัวថាម៉េចតាកែវកិរិយាកែវហ្នឹងគឺជាដួងជីវិតរីឯកិរិយាការធ្វើការពីជីវិតណាចៅណាមកចៅយល់ហើយនៅយល់ហារៀនជាមួយតាយូរហើយភ្លឺខាងពិបាកខាងពិបាកលខោនមកមិនដែលធ្វើមីគេធ្វើតែខ្ញុំគេអត់តែឯងមិនធ្វើទៅអញវាមិនមែនមីអាតែឯងឈ្មោលអើឈ្មោលក៏ប៉ុណ្ណឹងឯងមានកូន3ហើយនៅទីនេះចាថាហើយយ៉ាងម៉េចចៅលោកតាមានកូនមែនណាយុកតាមិនបងប្រៃយើងអញ្ចឹងអូយនៅចាចាវាយប៉ស្រុកម្បែហ៎បងឯងស្គាល់ផ្ទះលោកតាដែរយាយស្គាល់អ្ហ្មិចអីបងប្រៃក៏ហក់ដែរឯងកាលណាមានប្រពន្ធមានកូននោះតាមនុស្សក្នុងព្រៃ5000ឆ្នាំហើយអូយ5000ឆ្នាំលោកអស់លោកហើយទឹកមកសង់រោងល្ងាចមាញ់នឹងសោះអឺមករោងតបងហ្នឹងហ៎បងនិយាយលេងទេបងទៅដាំទឹកតែឲ្យតាសិនអឺឥឡូវចាកណាសបាយអង្គមកអើយអឺសុខចម្រើនឥឡូវចៅទាំងពីរឥឡូវនេះតាប្រាប់អំពីប្រវត្តិចៅទាំងពីរដែលចៅទាំងពីរខ្ចាត់ព្រាត់មកដល់ទីអាស្រមរបស់លោកតានេះគឺដោយសារតែក្រុងមាអសរានិងក្រុមដែលលួចឆក់ប្លន់ទឹកដីរបស់មេដាបិតាចៅនោះគឺមហាចម្ពូណាចៅណារីឯមេដាចៅឈ្មោះលោកតាឈ្មោះអីអញភ្លេចអស់ហើយនេះមាននឹងនាំមកឡើងផងអញកាន់តែចាស់អញភ្លេចអស់ហើយអញរនឹកមើលសិនខ្ញុំកណាមកស្មានតតសោះហើយលោកតាណែមេដាចៅនឹងឈ្មោះចន្ទវតីពនាមចន្ទវតីណាចៅណាពនាមចន្ទវតីរីឯបៃតាចៅសូរវងមេដាបៃ
មេដាចៅនោះត្រូវក្រុងមាននឹងមហាចម្ពូសម្លាប់បាត់ទៅហើយណាចៅណាលោកតានេះតែមិនអីទេចៅបៃតារបស់ចៅមិនទាន់សុគតទេណាចៅណាគឺត្រង់នៅមានជីវិតនៅឡើយទេគឺថាក្រុងមាសអសរាតចម្ពូនោះយកចៅទៅឃុំខ្លួនណាចៅណាកណាលោកតាចូលចៅទៅជួយដល់មេដាបៃតាចៅចុះណាចៅណាលោកតាអណត់អូនស្ដាប់ឮហើយមែនទេអូនទេរដីការរបស់លោកតាបើនេះបងចាស់សាណាអូនបងចង់តែធ្វើដំណើរទៅជួយបៃតាឲ្យបានឆាប់ឆាប់នេះទេមិនចាំបងយ៉ាងម៉េចទៅអូនមិនចាំបងមិនទាន់មានមនុស្សជាការខំប្រកាយអាយចង់ឈ្នះគេបានឡើយបាត់តាន់ទៅកម្រិតរបស់ខ្ញុំម្ចាស់នៅខ្ញុំចង់ចង់ឲ្យម្ចាស់បងទៅរៀនសិក្សាមនុស្សជាជាមួយលោកតាដើម្បីគឺជាកញ្ចក់ដើម្បីការពារនៅរូបរាងកាយរបស់យាយតាំងពីព្រះអង្គនៅបែរណាដែលម្ចាស់បងរឹងមាំចាំយាយទៅសងសឹកឲ្យមេដានិងបៃតារបស់យើងណាព្រះបងអត់ឲ្យអូនមានបន្ទូលក៏ត្រូវមួយយ៉ាងដែរចង់អូនឲ្យស្រណោះជាមួយលោកតាមួយរយៈទៅអូនវាយមកគុំលោកតាទៅហើយណាចៅណាល្អហើយចៅណាចូលចៅធ្វើដំណើរទៅចុះលោកតានៅភាវនីធរបន្តទៀតហើយណាចៅណាល្អហើយចៅសុខសប្បាយតាមផ្លូវចៅចេញក៏ដឹងចូលក៏ដឹងតាំងច្បាំងសត្រូវជាមួយនឹងប្រចាំមិនហើយ